បងបងអើយចាបែកក្តាំងស្តុកថ្មីចាបងបងទៅតែធ្វើហើយនៅក្តៅអ៊ុនអ៊ុនហ្មងសម្រាប់ស្តុកក៏យើងមានកញ្ចប់តូចកញ្ចប់ធំបងបងចាហើយសម្រាប់បាយក្តាំងក៏យើងមានពីរប្រភេទដែរយើងមានប្រភេទពុំមូលអញ្ចឹងហើយក៏មានប្រភេទក្តាំងដែរសម្រាប់បងបងដែលគាត់ចង់បានប្រភេទក្តាំងក៏យើងមានដែរចង់បានតម្លៃបោះដុំអីអាច chat មក page ណាព្រោះអីបាយយើងមានពីរប្រភេទអញ្ចឹងបើបងបងតម្រូវការធ្វើការក្តាំងក៏យើងធ្វើជូនបងបងបានចាហើយសម្រាប់បងបងដែលគាត់ចង់បានជាប្រភេទពុំមូលចេះក៏បានដែរច្រើនពុំមូលនេះគឺខាងខ្ញុំលក់ដាច់ខ្លាំងមែនតើដោយសារភ្ញៀវគាត់បុកកំងច្រើនណាព្រោះអីគាត់ស្រួលលក់អញ្ចឹងណាចាហើយសម្រាប់តម្លៃអីបងបងអាច chat មក page មកចាហើយគ្រឿងយើងលាបដិតដិតចឹងដូចបងបងឃើញអញ្ចឹងសាច់ក៏ច្រើនដែរព័ត៌មានលម្អិតតាក់ទងតាម Telegram ឬ page ណាបង។